សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តបន្តទៀតចាអត្ថបទនេះគឺមានចំណងជើងថាតារាTikTok សុកលីនបង្ហាញក្តីរំភើបជាខ្លាំងក្រោយបានចូលរួមក្នុងពិធីសម្ពោធហាងមីពេជ្រថ្មីរបស់លោកស្រីត្រីដាណា ក្នុងឈុតសម្លៀកបំពាក់មួយនេះស្រស់ស្អាតទាក់ភ្នែកណាស់ម្សិលមិញនេះត្រូវនឹងថ្ងៃទី30ខែមិថុនាឆ្នាំ2020មុនពិធីសម្ពោធហាងមីពេជ្រថ្មីមួយថ្ងៃលោកស្រីត្រីដាណាបានធ្វើការចែកអំណោយជូនអ្នកទីទាល់ក្រប្រកបដោយក្តីស្រឡាញ់ដោយថាកែហាងពេជ្ររូបនេះបញ្ជាក់សារយ៉ាងខ្លីថា ស្អែកនេះនាងខ្ញុំបើកសម្ពោធហាងពេជ្រហើយតែគិតថាມັນធ្វើកម្មវិធីជប់លៀងឬជប់ជុំធំដុំទេព្រោះចង់ចែករំលែកជាមួយនឹងពួកគាត់ជំនួសវិញដឹងថាពេលនេះពួកគាត់កំពុងជួបការលំបាកទើបពួកគាត់មករកខ្ញុំចាំខ្ញុំចាវាមិនច្រើនទេតែសង្ឃឹមថាអាចដោះស្រាយការលំបាករបស់ពួកគាត់បានមួយរយៈ មានគេសួរខ្ញុំថាហេតុអីប្រឹងម្លេះមិនមែនមិនហត់ទេតែបើមិនដើរទៅមុខគឺមិនអាចធ្វើសកម្មភាពដូចថ្ងៃនេះទេអញ្ចឹងខ្ញុំត្រូវតែប្រឹងហត់បន្តិចតែអាចបំពេញក្តីសុខខ្លួនឯងហើយអាចជួយដល់អ្នកដទៃទៀតថាចែកជាង100គ្រួសារទេតែពួកគាត់ដឹងតគ្នាមកចាំរាប់រយអ្នកទៀត អញ្ចឹងត្រូវតែចែកជូនពួកគាត់ទាំងអស់គ្នាចំណែកនៅថ្ងៃទី1ខែកក្កដាឆ្នាំ2020នេះគឺដល់ពិធីសម្ពោធហាងមាសពេជ្រថ្មីរបស់លោកស្រីត្រីដាណាហើយដោយមានការចូលរួមពីសំណាក់អតិថិជននិងភ្ញៀវកិត្តិយសយ៉ាងច្រើនកកកសឹងតែមិនគួរឲ្យជឿនៅក្នុងនោះគេក៏ឃើញ តារាTikTokដ៏ល្បីឈ្មោះម្នាក់គឺកញ្ញាសុកលីនមានវត្តមាននៅក្នុងពិធីនោះផងដែរថែមទាំងបានថតរូបជាមួយថាកែហាងមីពេជ្ររូបនេះទៀតផងអមកជាមួយសំលៀកបំពាក់ពណ៌មាសស្រស់ស្អាតនិងទាក់ទាញជាខ្លាំងសុកលីនបង្ហាញអារម្មណ៍មួយថាចាស់ពិតជាអរគុណដល់បងស្រីត្រីដាណាជាទីស្រឡាញ់ដែលផ្ដល់កិត្តិយស អបអរចូលរួមនៅក្នុងកម្មវិធីសម្ពោធហាងពេជ្រថ្មីចាដើម្បីជ្រាបកាន់តែច្បាស់នោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ទស្សនានៅរូបភាពជាមួយនឹងខ្ញុំទាំងអស់គ្នា